អញ្ចឹងមួយនេះគឺជារបៀបមើលបងចុចឡើងតំណែងពេញនិយមនឹងមកជាកន្លែងដែលសបងសបោតំណែងជាច្រើននៅក្នុងនឹងហ្មងអញ្ចឹងគឺអវ៉ាន់ផ្សេងផ្សេងនៅក្នុងនឹងទាំងអស់ពេលដែលបងករណីថាចង់ទិញបងអាចចូលរូបកាមេរ៉ាដើម្បី search រកមើលអវ៉ាន់ដែលបងចង់បញ្ជាទិញបានអញ្ចឹងបងមានរូបភាពស្រាប់ហើយបងអាចដាក់រូបភាព scan បានបើអត់មានទេគឺបងអាចអូសមើលតំណែងនៅក្នុង Loda សិនបានអញ្ចឹងងាយស្រួលមែនតើបើបងចង់បានអវ៉ាន់បោះដុំបង scan ប្រភេទអវ៉ាន់បោះដុំទៅបើបងចង់បានអវ៉ាន់លក់រាយបង scan ប្រភេទអវ៉ាន់លក់រាយទៅបងចឹងដូចថាឧទាហរណ៍បងចង់បានប្រភេទអវ៉ាន់មួយនេះបងដាក់រូបភាព scan មកចាំតិចមកគឺនឹងលោតទៅនឹងនឹងឲ្យហើយអញ្ចឹងគឺបងចង់បានអវ៉ាន់ហ្នឹងចុចលើអវ៉ាន់ហ្នឹងមកគឺអាចបញ្ជាទិញបានហើយហើយមានពណ៌មានអីតាមហាងផ្សេងផ្សេងទៀតអញ្ចឹងណាហើយកន្លែងនេះវិញបើករណីថាបងចង់វាយអក្សរបង scan រូបភាពអត់ចេញទេប៉ុន្តែបងស្គាល់រូបភាពអវ៉ាន់ហ្នឹងចង់វាយអក្សរវិញអញ្ចឹងអាចធ្វើការវាយដាក់បានណាបងអញ្ចឹងឧទាហរណ៍យើងចង់បានសំពត់បានកៅអៅចង់បានប្រភេទអវ៉ាន់អីវាយចូលទៅបងវាយឲ្យគឺពេលដែលវាយរួចរាល់ហើយបងគាត់ចុច enter ទៅចេញនឹងរូបអវ៉ាន់ហ្នឹងហើយអញ្ចឹងក្នុងអវ៉ាន់ទាំងអស់នេះគឺមាន Taobao Mall ជាមួយនឹង1688អញ្ចឹងបងពេញចិត្តហាងមួយណាបងចុច select ទិញលើហាងមួយហ្នឹងទៅគាត់ថាហាង Tmall Taobao ហ្នឹងគឺហាងលក់រាយបើបងចង់បានមើលអវ៉ាន់បោះដុំគឺ1688ប៉ុន្តែវាទៅតាមតម្លៃទៅតាមហាងដែរអញ្ចឹងណាបងមានធូរមានថ្លៃអីចឹងទៅតាមម៉ូដដែលយើងចង់បញ្ជាទិញចឹងអវ៉ាន់នៅក្នុង app លោកដែរគឺប្រភេទអវ៉ាន់តំណែងចម្រុះឯងចឹងមិនមែនតែប្រភេទខោអាវអញ្ចឹងទេណាបើចង់វាយរកគ្រឿងបរិក្ខារនៅផ្ទះគ្រឿងលេងម៉ូតូគ្រឿងផ្សេងផ្សេងទៀតអាចទិញបានចឹងឧទាហរណ៍ថាបើបងចង់ចុចទិញវិញបងចុចតាមនឹងមកគ្រាន់តែចុចលើអវ៉ាន់ហ្នឹងហើយគឺមានមានទំហំសាយបងរើសហើយចឹងបងអាចគ្រាន់តែចុចកន្លែងហ្នឹងបូកចំនួនដែលបងចង់បញ្ជាទិញទៅហើយជាមួយនឹងពណ៌ដែលបងចង់ទិញចុចតែបានហ្នឹងមកបងហើយចុចពាក្យបញ្ជាក់មកដើម្បីធ្វើការបញ្ជាទិញម៉ូតមួយហ្នឹងដល់ចំណុចនេះវិញគឺបងដាក់អាស័យដ្ឋានផ្ទះខាងលើដែលបងគូនឹងហើយខាងក្រោមនេះគឺជាឃ្លាំងទទួលតំណែងអញ្ចឹងបងពេញតែព័ត៌មានពីពេលហ្នឹងមកបន្ទាប់មកចុចពាក្យថាបញ្ជាទិញកន្លែងនេះរឿងរើសយកការបង់លុយតាមអ៊ីនធឺណិតកន្លែងនេះយក ABA KQR មកណាដើម្បីចេញជា QR code ដើម្បីឲ្យបងងាយស្រួលនឹងការ scan ដាក់ទឹកប្រាក់ចូលអញ្ចឹងពេលដែលបងមាន ABA គេនាំបងទៅកាន់ ABA បើបងអត់មាន ABA ទេ screenshot QR code នេះឲ្យមិត្តភ័ក្តិជួយដាក់ឲ្យក៏បានបងដាក់នៅក្នុងធនាគាររបស់បងហ្នឹងដាក់គ្រប់ធនាគារបងអាចដាក់បានគ្រប់ទាំងអស់ហ្មងអញ្ចឹងពេលដែលបងដាក់ទឹកប្រាក់ចូលក្នុង app Loda ហើយទឹកប្រាក់នឹងលោតចូលកាបូបរបស់ Loda បងអាចបង់ថ្លៃតំណែងបានในពេលដែលបងដាក់ទឹកប្រាក់ចូលនៅក្នុង Loda app ហើយណាអញ្ចឹងសម្រាប់កន្លែងការបញ្ជាទិញហ្នឹងគឺនឹងផ្លាស់ប្ដូរថារងចាំការដឹកជញ្ជូន។